ហ្នឹងហើយពេលដែលយើងធ្លាក់ខ្លួនតែកាហ្វេមួយកែវសូម្បីតែកាហ្វេខ្មៅមួយកែវក៏គេមិនហ៊ានហៅយើងផឹកដែរបាទហ្នឹងហើយបាទដូច្នេះហើយលុយកាក់ដែលយើងរកបានមកទាំងប្រមាណណាយើងរកបានប្រមាណហ្នឹងក៏មិនសូវចែខ្ជិះខ្ជាទេបាទហ្នឹងហើយទៅពេលដែលយើងមិនមានផងពេលណាដែលយើងមិនមានណាយើងទៅរកខ្ចីអ្នកណាក៏ខ្ចីមិនបានដែរបាទដូច្នេះហើយយើងត្រូវកាត់បន្ថយការចាយឬចំណាយនៅអ្វីដែលគេហៅថាអត្ថប្រយោជន៍ណាយើងកាត់បន្ថយខ្លះដើម្បីទុកលុយឲ្យសល់ពេលដែលយើងចាស់ទៅទៀតទៅគឺលែងមានកម្លាំងធ្វើការមិនលែងមានកម្លាំងធ្វើការងារគេក៏លែងយកយើងធ្វើការហើយយើងក៏បើសិនជាយើងចាយលុយខ្ជិះខ្ជាចាយលុយខ្ជិះខ្ជាយើងក៏ចាស់ទៅអត់មានលុយទុកពេលដែលយើងឈឺស្កាត់ទៅពេទ្យទៅអីហ្នឹងគឺអត់មានលុយទៅពេទ្យទេបាទហ្នឹងហើយបាទហ្នឹងហើយអញ្ចឹងក៏បងប្អូនយើងទាំងអស់គ្នាត្រូវសន្សំសំចៃគ្រប់គ្នាបាទហ្នឹងហើយបាទអញ្ចឹងវីដេអូនេះប៉ុណ្ណឹងហើយបាទហ្នឹងហើយ។